សួស្តីពុកម៉ែបងប្អូនថ្ងៃទី11ខែ3ឆ្នាំ2025បងប្អូនមើលក្តឹបសាហាវមែនទែនបងប្អូនបញ្ជាក់បងប្អូនដោយសារចន្ទីនេះពីដើមទីគឺវាកាំងបងប្អូនដោយសារបងគាត់តាក់តងទៅខាងយើងនឹងរៀងយឺតបន្តិចបន្ទាប់ពីយើងណែនាំឲ្យគាត់ផ្ដាច់ថ្នាំពុលហើយបាញ់ប្រភេទថ្នាំភ្ញូចតែបងប្អូនគ្រប់ដើមមែកខាងក្នុងនោះអីគឺទុនមកដល់ដីតែម្ដងនេះបងប្អូនគ្រប់មែកគ្រប់ដើមបងប្អូនចេញសាហាវមែនទែនណាមែកលើកលុកកលាក់មែកតាក់តងជាមួយនឹងក្តាប់ផ្លែគឺវាសាហាវមែនទែនបងប្អូនទោះបីវាចេញក្រោយគេពិតមែនប៉ុន្តែអ្វីដែលយើងអាចបាញ់កែបាន គឺក្តាប់នឹងលោតមកនឹងគឺទុនតែម្ដងបងប្អូនមើលមែកនេះបងប្អូនល្អមើលមែនទែនតាក់ទងជាមួយនឹងការថតនេះដោយសារម្ចាស់ចំការគាត់នាំយើងមកមើលផ្ទាល់មិនមែនមួយដើមឬក៏ពីរដើមទេបងប្អូនគឺពេញចំការតែម្ដងអូមើលមកចំកោមអូនេះពីរចកោមជាប់គ្នា បាទ ប៉ុន្តែយើងសង្កេតមើលមែកផ្សេងផ្សេងគ្នា ទឹកចង្កោមអស់ តាក់ទងជាមួយនឹងគុណភាពគ្រាប់ក្តឹបអីហ្នឹងគឺថ្លាល្អយើងសង្កេតមើលពាក់ព័ន្ធជាមួយនឹងរដូវកាលនេះបញ្ហាខ្មៅគឺតិចតួចមែនទែនអូគាត់ច្អល់ទៅខាងលើណោះ កោមធំធំ ចកោមមកចកោម10គ្រាប់6គ្រាប់5គ្រាប់ទុនតូគ្រប់ដើមណាមួយទៀតដើមនេះអេបងប្អូនគឺវាផ្លែក្តាំងល្អមែនទែនណាមែកធ្លាក់មកដល់ខាងក្រោមបងប្អូនភាសាអីវាចេញច្រើនទោះបីមានខ្មៅខ្លះប៉ុន្តែអ្វីដែលនៅសល់គឺវានៅសល់ច្រើននៅចុងមែកដូចគ្នាបងប្អូនវាចេញក្តាំងគ្រប់ដើមមើលយើងដើរទៅខាងមុខនេះបងប្អូននេះអូសាហាវមែនទែនបងប្អូនតាក់ទងជាមួយនឹងក្តឹបវិញគឺលេខ1តែម្ដងបងប្អូនដើមធំហ៎បងប្អូនចន្ទីហ្នឹងដើមប្រហែលជាអាយុប្រហែលជា10ឆ្នាំ9ទៅ10ឆ្នាំហើយបងប្អូនតែបងប្អូនមើលណាក្តាំងគ្រប់ដើមតែម្ដងមិនមែនមួយដើមពីរដើមឥឡូវយើងដើររះពេញមកចំការតែម្ដងណាអូបងប្អូនសាហាវមែនទែនណោះក្តាំងនៅចុងមែកអីបងប្អូននេះគឺជាចំការនៅក្នុងខេត្តរតនគិរីនៅក្នុងភូមិតឿននេះបងប្អូនចេញសាហាវមែនទែនណាដើរកលឹងបវលកាមេរ៉ាទៅជ្រុងណាក៏ឃើញក្តាប់ដែរបងប្អូនហើយយើងដើរទៅខាងមុខទៀតដើម្បីថតវីដេអូរយៈពេលវែងចែកជូនពុកម៉ែបងប្អូនទោះបីវាប្រឈមជាមួយបញ្ហាអាកាសធាតុខ្លះប៉ុន្តែវានៅតែអាចចេញក្តាប់មកបានច្រើនតាក់ទងជាមួយនឹងបញ្ហាខ្លោចខ្មៅគឺតិចតួចវាជៀសមិនផុតទេបងប្អូនប៉ុន្តែបងប្អូនសង្កេតមើលក្តាប់ដែលនៅសល់គឺចេញបានច្រើនមែនទែនឥឡូវហ្នឹងយើងថតវីដេអូដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនដែលមានបញ្ហាចន្ទីគាំងតិចទៀតយើងទៅសួរម្ចាស់ចំការផ្ទាល់តាក់ទងជាមួយនឹងការបាញ់កែរបស់គាត់ហ្នឹងនោះមេឃខិនហើយបងប្អូនគឺទុនតូចអញ្ចឹងគ្រប់ដើមតែម្ដងខ្ញុំដើរហ្នឹងអោនខាងក្រោមនេះបងប្អូនឥឡូវហ្នឹងខណៈពេលស្មាននេះម៉ោង12ជាងភ្លៀងកំពុងតែធ្លាក់បងផ្លែច្រើនទេបងចន្ទីហ្នឹង បាទផ្លែច្រើន អូឡើងទុនទុនមែកអស់ណាគ្រប់ដើមនេះក្តាប់ឡើងដូចគ្រាប់ភ្លៀងបងប្អូននេះយើងថតនេះដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនដែលមានដំណាំចន្ទីហើយដំណាំចន្ទីរបស់យើងវាជួបបញ្ហាជាមួយនឹងក្តាប់លោតយឺតឬក៏ក្តាប់គាំងហ្នឹងបងប្អូនអាចសង្កេតមើលនេះខ្ញុំថតហ្នឹងដើរចោះចោះទេបងប្អូនដោយសារយើងចង់ថតឲ្យបានភាគច្រើនដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនណាវាចេញល្អមែនទែននោះបើខាងមុខទៀតហ្នឹងគឺទុនមែកនឹងធ្លាក់មកដល់ក្រោមតែម្ដងណាតាក់ទងជាមួយនឹងការភ្ញូចគឺវាចេញមកសាហាវបែបនេះបងប្អូនយើងប្រវែកកាមេរ៉ាទៅខាងណាក៏ឃើញក្តាប់ដែរបងប្អូនអត់ចោលមែកទេបានរើសខ្លះនៅ វាបាននឹងប្រ អូបានមួយគ្រាប់មួយគ្រាប់ហ្នឹងណាក្តាប់ឡើងចង់បាក់មែកអស់ហើយនេះ។ បងប្អូនវាចេញមកយើងឃើញសិតតែក្តាប់តែម្ដងបងប្អូននេះកំពុងដើរទៅខាងក្រៅនេះយើងដើរតាមបណ្ដោយផ្លូវទេបងប្អូនអត់ទាន់បានលុកទៅកដាចកាទេបងប្អូនយើងដើរទៅតាមច្រកផ្លូវដែលដែលមានដានផ្លូវស្រាប់ទេអត់ទាន់បានលុកទៅក្នុងព្រៃទេនេះអូច្រើនមែនទែន តកតងជាមួយនឹងការបាញ់ថែទាំនៅរដូវកាលនេះបងប្អូនឥឡូវនេះកំពុងតែធ្លាក់ភ្លៀងភ្លៀងអាលឹមអាលឹមតិចតិចប៉ុន្តែភ្លៀងនៅនេះវាត្រូវច្រើនមេបងប្អូនប៉ុន្តែវាអត់ខ្លាំងទេវាបន្តិចបន្តិចគ្រប់មេឃគ្រប់ដើមតែម្ដងណាវាចេញបានច្រើនមែនទែនបងប្អូនប្រវល់ទៅខាងណាបែកាមេរ៉ាទៅខាងណាក៏ឃើញសុទ្ធតែក្តាប់ដែរបងប្អូន នេះក្តាប់ឡើងក្តាំងកលុកកលៀតមេឃមិនថាមេឃត្រូវថ្ងៃឬក៏មេឃបាំងថ្ងៃទេមេឃធ្លាក់ទុនទូមកខាងក្រោមអីហ្នឹងគឺក្តាប់សាហាវមែនទេបងប្អូនណាតកតងជាមួយនឹងគុណភាពផលិតផលរបស់ក្រុមហ៊ុន VKSN សំខាន់ពុកម៉ែបងប្អូនដែលទិញយកទៅប្រើប្រាស់ព្យាយាមប្រឹក្សាជាមួយនឹងក្រុមការងារបច្ចេកទេសដើម្បីប្រើទៅឲ្យមានប្រសិទ្ធភាព ប្រើរបស់យើងទេហ្មង បន្តិចទៀតយើងដើរទៅដល់ចំការដែលប្រើប្រាស់ផលិតផលផ្សេងចាំមើលខ្ញុំលុកទៅដើម្បីឲ្យដល់ចំការដែលប្រើផលិតផលផ្សេងមិនបានប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN យើងចង់បង្ហាញតាក់ទងជាមួយនឹងចំការដែលនៅជាប់គ្នាប៉ុន្តែលទ្ធភាពនៃការលូតក្តាប់គឺខុសគ្នានេះបងប្អូនអានេះនៅព្រំចំការខាងយើងនៅទេដល់ខាងណាដែលនេះ នេះតែជានេះឥឡូវយើងមកហ្នឹងហួសចការផ្សេងទៀតបងប្អូននេះអត់ទាន់លូតក្តាប់ទេបងប្អូនបើសិនជាចន្ទីហ្នឹងលូតក្តាប់បានល្អមេឃហ្នឹងប្រកាសជាទុនទូធ្លាក់មកខាងក្រោមហើយនេះបងប្អូនឃើញទេជាមួយខ្ញុំដើរទៅកន្លែងវាលបន្តិចដើម្បីឲ្យបងប្អូនមើលតាក់ទងជាមួយនឹងចំការដែលជាប់យើងនេះបងប្អូនព្រំគឺក្តាប់វាលោតតិចមែនតើបងប្អូនលោតរាយបើងាកមកខាងចំការដែលប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN នេះបងប្អូនក្តាប់ក្តាំងតែម្ដងនោះហើយខ្ញុំស៊ូមបងប្អូនណាឲ្យបងប្អូនមើលឃើញក្តាប់ជាក់ស្ដែងហើយខ្ញុំប្រវាយកាមេរ៉ាមកខាងចំការដែលប្រើប្រាស់ផលិតផលផ្សេងនេះបងប្អូនឃើញតែកញ្ចំផ្កាដែលខ្លោចក្រៀមហើយ បងប្អូនមើលដោយសារអីវាអត់មានផ្លែអញ្ចឹងទម្ងន់នៃការទុនតូមេឃហ្នឹងក៏វាអត់ធ្លាក់មកខាងក្រោមដែរបងប្អូនគឺវាខុសគ្នាស្រឡះតែម្ដងហើយយើងដើរទៅកន្លែងដែលថាក្តាប់វាមានធ្លាក់មកខ្លះហ្នឹងក៏អត់សូវជាក្តាប់ក្តាំងច្រើនដែរបងប្អូននេះបងប្អូនសង្កេតនៅក្នុងវីដេអូអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងរបៀបប្រើប្រាស់ឬក៏ចង់ដឹងអំពីបច្ចេកទេសផ្សេងផ្សេងចង់ប្រឹក្សាអំពីការប្រើប្រាស់ផ្ទាល់លើដំណាំចន្ទីបងប្អូនអាច chat ឬក៏ comment នៅខាងក្រោមវីដេអូឥឡូវយើងដើរមកកាន់ចំការរបស់យើងវិញគ្រាន់តែយើងឈានជើងមកដល់ព្រំចំការរបស់យើងបងប្អូនមើលក្តាប់ណាកលុកកលៀតណាក៏ផ្លែដែរបងប្អូនបញ្ជាក់ផងដែរចំការនេះបងម្ចាស់ចំការគាត់អត់បានជំរុះទេគឺគាត់បាញ់បំពន់យកតែម្ដងដោយសារផ្លែវាច្រើនមែកវាគឺវាសំយ៉ងក្បាលចុះមកក្រោមតែម្ដងបើចំការដែលយើងដើរហួសទៅអំបញ្ញមិញវាអត់សូវមានក្តាប់អញ្ចឹងទេមែកវាស្រាលអញ្ចឹងវាអត់ធ្លាក់ទុនតោមែកហ្នឹងសំយ៉ងក្បាលចុះមកក្រោមទេបងប្អូនដោយសារវាអត់មានក្តាប់ប៉ុន្តែជាក់ស្ដែងបងប្អូនមើលមែកចន្ទីនៅក្នុងចំការរបស់យើងដោយសារទម្ងន់នៃក្តាប់វាច្រើនលើសលប់អញ្ចឹងវាធ្វើឲ្យមែកហ្នឹងទុនតោធ្លាក់មកដល់ក្រោមតែម្ដងអញ្ចឹងវីដេអូនេះខ្ញុំថតរយៈពេល9នាទីជាងទៅហើយខ្ញុំសូមបញ្ចប់មួយវគ្គសិនដើម្បីងាយស្រួលនៅក្នុងការផុសចែកចាយជូនពុកម៉ែបងប្អូនរយៈពេល10នាទីគឺវាវែងគួរសមដែរបងប្អូនសម្រាប់យើងតាមដាននេះខ្ញុំស៊ូមនៅខាងចុងមែកបន្តិចនៅចុងវីដេអូចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។